ជំរាបសួរខ្ញុំបាទឈ្មោះសក្តិសិរីវុឌ្ឍហើយថ្ងៃនេះខ្ញុំមកព្រឹត្តិការណ៍ Temple Run with Sai ជាព្រឹត្តិការណ៍រត់នៅប្រាសាទព្រះវិហារជាលើកទី2ហើយដើម្បីអបអរនៅខួបលើកទី16នៃការដាក់ប្រាសាទព្រះវិហារចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំផ្ទាល់គឺនេះជាលើកទី1ក្នុងការចូលរួមរត់កីឡាបែបហ្នឹងទី1ខ្ញុំសប្បាយចិត្តដោយសារតែធ្វើឲ្យខ្ញុំជំរុញលើកទឹកចិត្តដល់ការលេងកីឡារបស់ខ្ញុំឡើងវិញហើយខ្ញុំបាននាំគ្រួសារមកចូលរួមលេងកីឡាទាំងអស់គ្នាហើយទី2គឺខ្ញុំឃើញបងប្អូនយើងមកចូលរួមកោះកជុំគ្នាអបអរសាទរព្រឹត្តិការណ៍ហ្នឹងនៅប្រាសាទទាំងអស់គ្នាអញ្ចឹងខ្ញុំសប្បាយចិត្តមែនទែនព្រោះថាខ្ញុំមកប្រាសាទព្រះវិហារនេះបាន2-3 ដងដែរហើយនេះគឺជាលើកទី1ដែលខ្ញុំឃើញមនុស្សមកជុំគ្នាច្រើនក្នុងពេលតែមួយអញ្ចឹងណាអញ្ចឹងខ្ញុំសង្ឃឹមថាព្រឹត្តិការណ៍មួយនេះនឹងជួយជំរុញឲ្យមានបងប្អូនយើងមកលេងនៅប្រាសាទព្រះវិហារនេះកាន់តែច្រើនកោះកបន្ថែមទៀតក៏ដូចជាព្រឹត្តិការណ៍នៃការរត់កីឡានេះជួយលើកទឹកចិត្តបងប្អូនយើងឲ្យងាកមកយកចិត្តទុកដាក់ពីការថែទាំសុខភាពផងដែរអញ្ចឹងយើងបានទាំងសុខភាពបានទាំងមកលេងប្រាសាទរបស់យើងក្នុងពេលតែមួយអរគុណ